มันជាប្រភេទបិទទ្វារពុកមុខនេះមាន slide ផងមានបើកផងអឺភេទដៃរបស់យើងជាប្រភេទដៃណុកថ្មពមីជាមួយនឹងស្លឹកទ្វាររបស់យើងជាប្រភេទដៃស្លឹកដែលយើងកាត់មក CNC ធ្វើជាម៉ូតហើយពណ៌មាសនេះគឺយើងអ៊ីណុកអ៊ីណុកពណ៌មាសបិទឡាយបាទទ្វារនេះគឺយើងអាចបើកជាស្លឹកផងបាទ slide វានេះមក OK ហើយយើងមានកលឹះកលឹះ auto របស់វាដែល style នេះគឺយើងយកពីខាងវៀតណាមទេហើយយើងអាចបើកមកហើយខាងក្នុងនេះដោយសារតែយើងអត់ចង់ឲ្យវាប្រហោងយើងប្រើជាប្រភេទមកអឺស្លឹកជ័រពណ៌សជាប្រភេទជ័រស្ពូតអានេះយើងបិទបើកបានយើងចង់ទលាយើងបើកបិទបើកទលាហើយបើយើងចង់ slide តាមខាងចេញចូលតាមខាងគឺយើងបិទវាមកហើយយើង slide មកយើង slide វានេះមកបាទគឺយើងចំណេញទីធ្លាហើយបាទវាងាយស្រួលប្រើប្រាស់សម្រាប់ទីតាំងដែលស្អៀតស្អៀតទេយើងប្រើប្រភេទនេះគឺចំណេញមែនតើបើមានតម្រូវការអាចតាក់ទងខ្ញុំបាទ។ OK អរគុណបាទ។